សូមគោរពលោកនាងនិងមិត្តទាំងឡាយអនុវត្តបាវចនារលោកគ្រូអ្នកគ្រូជាគំរូសិលធម៌ក្នុងការសិក្សារៀនសូត្រនិងច្នៃប្រឌិតបានខ្លាយជាចំណុចភ្លឺស្វាងក្នុងការប្រឡងប្រណាំងច្រើនឆ្នាំកន្លងរបស់សាលាអនុសកលវិទ្យាល័យអន្តេវាសិកចន្ទជាតិយន្តទីអ្នកគ្រូលីវ៉ាលីដោយការខំប្រឹងឥតនឿយហត់ក្នុងការងារមុខជំនាញអស់ពីចិត្តពោពេញទៅដោយចិត្តសប្បុរសចំពោះសិស្សានុសិស្សនៃគ្រូបង្រៀនម្នាក់បានជាច្រើនឆ្នាំកន្លងការបូជាលះបង់ក្នុងផ្នែកអប់រំគឺមួយក្នុងចំណោមគម្រូភ្លឺស្វាងរបស់ផ្នែកអប់រំនៅស្រុកចង្វាន់ថៃប្រឡងជាប់ចូលសាលាមហាវិទ្យាល័យកឹងធើជាក្តីមោទនៈរបស់ខ្លួននិងគ្រួសារចេញសាលានៅឆ្នាំ2010ជាគ្រូបង្រៀនវ័យក្មេងទើបចេញសាលាបង្រៀនតាមកិច្ចសន្យាជាមួយប្រាក់ខែតិចតួចប្រកាសជាការសាកល្បងយ៉ាងធំចំពោះអ្នកគ្រូបង្រៀនវ័យក្មេងទើបប្រកបមុខរបរដូចជាអ្នកគ្រូប៉ុន្តែដោយក្តីចូលចិត្តសុខក្នុងមុខរបរបានជំរុញឲ្យអ្នកគ្រូមិនក្រែងរើឯងទុកលំបាកអស់ពីចិត្តជាមួយការងារចន់ស្រតបនីសិស្សនីមួយនីមួយបានធំឡើងជាការបង្ហាត់បង្រៀនរបស់អ្នកគ្រូបងថាញ៉ាធីយាដិនធីខខាំងថាទីទៅអត់ទៅកັບខ្លួនខ្ញុំគ្រួសារក៏ទុកលំបាកកាលពីនៅសិក្សាថ្នាក់សកលគឺក្នុងថ្នាក់នីមួយនីមួយក៏មានការលំបាកឲ្យខ្លួនប៉ុន្តែខ្ញុំខំប្រឹងរៀនក្នុងផ្ទះបងប្អូនក៏ច្រើនប៉ុន្តែមានតែខ្ញុំម្នាក់បានទៅរៀនចាប់ចង់ចាប់ដើមមកពីយើងខំប្រឹងជិះឡើងដល់ពីរៀនជិះសាលាក៏មានបំណងមកភូមិស្រុកបំរើអស់ស្រុកភូមិយើងនឹងមានសាលាអន្តេវាសិកចន្ទជាតិនៅចិត្តផ្ទះក៏ងាយដើម្បីបំរើឲ្យបងប្អូនចន្ទជាតិបានល្អជាងអ្នកគ្រូលីវ៉ាលីតែងច្បាំចប់ផែនការនិងភារកិច្ចឆ្នាំសិក្សារបស់ផ្នែកក្តាប់យកសមិទ្ធផលពីឆ្នាំសិក្សាមុនដើម្បីកសាងឲ្យខ្លួនផែនការសកម្មភាពមួយយ៉ាងជាក់ស្ដែងតន្ទឹមនឹងការងារបង្ហាត់បង្រៀនអ្នកគ្រូលីវ៉ាលីយ៉ាងសកម្មឆានមុខក្នុងចលនាប្រឡងប្រណាំងនិងចលនារបស់ផ្នែកដូចជារៀនសូត្រនិងធ្វើតាមគំរូសិលធម៌ហូជីមិញរាល់លោកគ្រូអ្នកគ្រូជាគំរូរៀនសូត្រនិងច្នៃប្រឌិតកសាងសាលារៀនមេត្រីភាពសិស្សសកម្មឆ្នាំ2016អ្នកគ្រូលីវ៉ាលីបានលោកគ្រូអ្នកគ្រូគណៈចាងវាងសាលាជ្រើសធ្វើជាអនុប្រធានគណៈអភិបាលសិស្សរបស់សាលាទទួលបន្ទុកបញ្ហាហូបពិសាសកម្មភាពនិងបង្រៀនបន្ថែមឲ្យសិស្សានុសិស្សក្នុងសាលាពីការអស់ពីចិត្តត្រៀមផ្ទៀងស្ដាប់និងចែករំលែកបទពិសោធន៍អ្នកគ្រូលីវ៉ាលីបានមិត្តរូបអាជីពស្រឡាញ់រាប់អានសិស្សគោរពស្រឡាញ់ឆ្នាំសិក្សា2016-2017អ្នកគ្រូលីវ៉ាលីទទួលបានពានរង្វាន់ជាគ្រូបង្រៀនពូកែរង្វង់សាលាអ្នកគ្រូមានការចិត្តស្រឡាញ់ក្មេងយ៉ាងច្រើនពេលបងប្អូនពិបាកពីរឿងគ្រួសារក៏ដោយរឿងពីរៀនសូត្រក៏ដោយបងលីឧស្សាហ៍ថែដែលថាហៅបងប្អូនមកនិយាយស្ដីណែនាំឲ្យបងប្អូននេះដែលថាឲ្យមានចិត្តជាសប្បាយវិញថ្ងៃនំកន្លែងតែគោក៏យ៉ាងទីងបោពុកបាក់ក្នុង2ឆ្នាំជិតនេះអ្នកគ្រូមានការអភិវឌ្ឍច្រើនក្នុងការគ្រប់គ្រងសិស្សក្នុងសាលា
មកពីអ្នកគ្រូធ្លាប់ឆ្លងកាត់ការរៀនសូត្រក្នុងសាលាអន្តេវេសាចិនជាតិទើបអ្នកគ្រូយល់ចិត្តសាច់របស់បងប្អូនអ្នកគ្រូយ៉ាងស្រឡាញ់បងប្អូនណែនាំបងប្អូនគ្រប់សពតាំងពីអនាម័យខ្លួនសកម្មភាពក្នុងសង្គមត្រូវធ្វើរបៀបណាគឺអ្នកគ្រូលីបានណែនាំគ្រប់ចំពោះទាំងអស់មិនត្រឹមតែពូកែការងារសាលាអ្នកគ្រូវ៉ាលីនៅជាភរិយាម្នាក់ដកប្រសើរជាម្ដាយប្រកបដោយព្រំវិហារធរបច្ចុប្បន្នអ្នកគ្រូលីវ៉ាលីពុំបង្អង់តស៊ូលត់ដុំសិលធរនិងមុខវិជ្ជាជំនាញដើម្បីសាកសមជាក្តីទំនុកចិត្តស្រឡាញ់រាប់អានរបស់មិត្តរូបអាជីពសាសានុសាសប្រជាជនក៏ដូចជាផ្នែកអប់រំរបស់ភូមិស្រុក